គម្ពីរហូសេជំពូក3ពីខ3ដល់ខ5ឥឡូវនេះខ្ញុំអានគម្ពីរហូសេជំពូក3ខ3រួចខ្ញុំនិយាយនឹងនាងថាត្រូវឲ្យឯងនៅសម្រាប់អញជាយូលុងមិនត្រូវឲ្យក្បត់អញឬទៅជាប្រពន្ធរបស់អ្នកដតីណាឡើយអញនឹងប្រព្រឹត្តចំពោះឯងដូច្នោះដែរមានបរិះម្នាក់រាយរ៉ាប់ពីដំណើរដែលភរិយារបស់លោកបានប្រព្រឹត្តផិតក្បត់ជាមួយនឹងលោកដើម្បីរកភស្តុតាងឲ្យបានច្បាស់លាស់លោកចាំបាច់ត្រូវពឹងពាក់ដល់ភ្នាក់ងារសម្ងាត់ដើម្បីបញ្ជាក់ថាភរិយារបស់លោកពិតជាបានប្រព្រឹត្តផិតក្បត់មែនលោកអ្នកពិតជាមានការអាណិតអាសូរដល់បរិះនោះណាស់ត្បិតនៅក្នុងចិត្តរបស់លោកមានការពិបាកយ៉ាងខ្លាំងព្រោះប្រពន្ធជាទីស្រឡាញ់របស់លោកបែរទៅជាឱបអ្នកផ្សេងទៅវិញតើលោកអ្នកមានចិត្តបែបណាដែរបើហេតុការណ៍នេះកើតឡើងដល់លោកអ្នកព្រះជាម្ចាស់ក៏មានប្រតិយ៉ាងដូច្នោះដែរកណាឃើញមនុស្សលោកដែលទ្រង់បានបង្កើតមកបែរទៅថ្វាយបង្គំរូបព្រះផ្សេងផ្សេងខុសពីថ្វាយបង្គំព្រះអង្គចំពោះសាអ៊ីសរ៉ាអែលព្រះអង្គបានរើសសាសនីថាជារាជរបស់ព្រះអង្គផ្ទុយទៅវិញកិរិយាប្រព្រឹត្តរបស់សាអ៊ីសរ៉ាអែលបានប្រព្រឹត្តកិរិយាផិតក្បត់ជាមួយនឹងព្រះអង្គព្រះអង្គមានប្រតិយ៍គិតថារាជរបស់អញកំពុងធ្វើជាស្រីពេស្យានៅចំពោះអញមាត់គេពោលថាទ្រង់ជាព្រះអម្ចាស់តែចិត្តរបស់គេវិញថ្វាយបង្គំព្រះផ្សេងផ្សេងរាជរបស់ព្រះអង្គបែរខ្នងដាក់ទ្រង់ផងមិនបំរើព្រះអង្គផងព្រះអម្ចាស់យេស៊ូវមានបន្ទូលពីដំណើរនេះចេញពីព្រះអង្គទ្រង់ផ្ទាល់ក្នុងគម្ពីរម៉ាថាយជំពូក7ខ22ដល់ខ23ថានៅថ្ងៃនោះនឹងមានមនុស្សជាច្រើននិយាយមកខ្ញុំថាអោព្រះអម្ចាស់អើយព្រះអម្ចាស់អើយតើយើងខ្ញុំមិនបានទាយដោយនៅព្រះនាមទ្រង់ហើយដេញអារក្សដោយនៅព្រះនាមទ្រង់ព្រមទាំងធ្វើការរឹតបារមីជាច្រើនដោយនៅព្រះនាមទ្រង់ឬអីនោះខ្ញុំគឺព្រះអម្ចាស់ព្រះយេស៊ូវនឹងនិយាយដោយត្រង់ថាអញមិនដែលបានស្គាល់អញរាល់គ្នាទេណែពួកតន្ទឹងច្បាប់អើយចូលថយចេញពីអញទៅមនុស្សលោកគ្រប់រូបទាំងគេទាំងខ្ញុំសុទ្ធតែមានអាកប្បកិរិយាប្រកាន់យកគំនិតមិនខុសពីព្រះបន្ទូលរបស់ព្រះអម្ចាស់យេស៊ូវដែលទ្រង់មានបន្ទូលខាងលើនៅក្នុងកិរិយាប្រព្រឹត្តបែបនេះតើព្រះជាម្ចាស់ទ្រង់មានបន្ទូលយ៉ាងណាដែរយើងអាចរកឃើញព្រះបន្ទូលព្រះអង្គនៅក្នុងគម្ពីរហូសេនេះតែម្ដងព្រះបន្ទូលរបស់ព្រះជាម្ចាស់មានទម្ងន់ធ្ងន់ណាស់សម្រាប់មនុស្សលោកដែលបានប្រព្រឹត្តអំពើផិតក្បត់ទាស់នឹងព្រះអង្គក្រុមជំនុំដែលអ្នកជឿនិងអ្នកដឹកនាំនៅក្នុងក្រុមជំនុំបដិសេធមិនទទួលស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនទទួលភាពជាព្រះនៃអង្គព្រះគ្រីស្ទព្រមទាំងមិនទទួលថាព្រះអម្ចាស់យេស៊ូវគ្រីស្ទសុគតជំនួសអំពើបាបរបស់គេក្រុមជំនុំនោះមិនមែនជាក្រុមជំនុំរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទទេតើក្រុមជំនុំនោះសមហៅថាជាក្រុមជំនុំអ្វីវិញបើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរហូសេក្រុមជំនុំនោះជាក្រុមជំនុំស្រីពេស្យាខាងពលឹងវិញ្ញាណសូមលោកអ្នកមេត្តាជ្រាបថាខ្ញុំមិនហ៊ានប្រើពាក្យយ៉ាងដូច្នោះទេព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្ដែងនៅក្នុងខខាងលើនេះយ៉ាងចំតែម្ដងលោកហូសេមិនបណ្ដាក់មាត់ចំពោះក្រុមជំនុំដែលប្រព្រឹត្តកិរិយាផិតក្បត់ខាងពលឹងវិញ្ញាណទាស់នឹងព្រះជាម្ចាស់ឡើយក្រុមជំនុំប្រភេទនេះមាត់ពូលថាស្រឡាញ់ព្រះជាម្ចាស់តែកិរិយាប្រព្រឹត្តវិញធ្វើទាស់ទៅតឹងនឹងព្រះអម្ចាស់យេស៊ូវហើយនឹងរាជរបស់ព្រះអង្គជារៀងរាល់ថ្ងៃលោកហូសេជាអ្នកពំនាំព្រះបន្ទូលរបស់ព្រះជាម្ចាស់មកកាន់មនុស្សលោកលោកនិយាយយ៉ាងចំឥតបញ្ឆិតបញ្ឆៀងអ្វីឡើយដូច្នេះហើយបានជានៅក្នុងនគរអ៊ីស្រាអែលសម័យមួយនោះគេមិនចូលចិត្តហោរាហូសេសោះតែម្ដងនៅក្នុងឆ្នាំដែលលោកសម្ដែងព្រះបន្ទូលបែបនោះមនុស្សលោកច្បាស់ជាចោទប្រកាន់ដល់លោកយ៉ាងខ្លាំងពីពាក្យដែលលោកពូលទាំងអំបាម៉ានោះប៉ុន្តែទោះជាយ៉ាងនោះក៏ដោយលោកហូសេមានចិត្តភក្តីចំពោះព្រះជាម្ចាស់
ប្រងបង្កប់ឲ្យលោកពូលបែបណាលោកពូលត្រង់ត្រង់បែបនោះហោរ៉ាហូសេពូលថានគរអ៊ីស្រាអែលទាំងមូលជាស្រីពេសៀពីប្រជិតរបស់គេបែរទៅតំកើងរូបព្រះឯជើងរបស់គេដើរឃ្លាតឆ្ងាយពីព្រះដ៏រស់និងព្រះដ៏មានប្រជញ្ញៈឥឡូវយើងឈានមកដល់អត្ថបទដែលមានចែងនៅក្នុងជំពូក3ខ4ដល់ខ5នៃកាន់ព្រះគម្ពីរហូសេខទាំងពីរនេះមានសារៈសំខាន់ខ្លាំងណាស់ពិសេសចំពោះការយល់ដឹងពីបទទំនាយរបស់ព្រះជាម្ចាស់តាក់ទងនឹងថ្ងៃនៃព្រះម្ចាស់យេស៊ូវគ្រីស្ទទ្រង់យាងមកផែនដីនេះវិញជំពូក3ខ្លីពោលគឺមានតែ5ខប៉ុណ្ណោះប៉ុន្តែទោះបីជំពូកនេះខ្លីខ4និងខ5ជាអត្ថបទដែលមានសារៈសំខាន់បំផុតនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ស្ដីពីបទទំនាយតាក់ទងនឹងហេតុការណ៍ដែលត្រូវកើតឡើងក្នុងគ្រាអនាគតបណ្ឌិត Charles Feinberg ជាអ្នកប្រាជ្ញគម្ពីរសាស្ត្រយូដាមួយរូបលោកបានធ្វើការកត់ចំណាំថាជំពូក3ខ4ដល់ខ5ស្ថិតនៅក្នុងអត្ថបទដែលសម្ដែងយ៉ាងចំបំផុតពីបទទំនាយដែលព្រះជាម្ចាស់ទ្រង់បើកសម្ដែងឲ្យមនុស្សលោកដឹងដើម្បីឲ្យបានយល់អត្ថបទដែលចែងនៅក្នុងខ4និងខ5នេះលោកអ្នកចាំបាច់ត្រូវអានគម្ពីររ៉ូមជំពូក9ជំពូក10និងជំពូក11ជំពូកទាំង3នេះតាក់ទងយ៉ាងជិតស្និទ្ធជាមួយនឹងខ4និងខ5នៃកាន់ព្រះគម្ពីរហូសេជំពូក3ព្រឹត្តិការណ៍ទាំងនេះជាព្រឹត្តិការណ៍ដែលកើតឡើងដល់សាសន៍អ៊ីស្រាអែលគម្ពីររ៉ូមជំពូក9ចែងពីព្រឹត្តិការណ៍ដែលព្រះជាម្ចាស់ទ្រង់ធ្វើការជាមួយសាសន៍អ៊ីស្រាអែលក្នុងគ្រាកន្លងទៅជំពូក10ជាព្រឹត្តិការណ៍ដែលទ្រង់កំពុងតែធ្វើជាមួយសាសន៍អ៊ីស្រាអែលក្នុងពេលបច្ចុប្បន្នរីឯជំពូក11ជាព្រឹត្តិការណ៍ដែលព្រះជាម្ចាស់ធ្វើជាមួយសាសន៍អ៊ីស្រាអែលក្នុងគ្រាអនាគតតាក់ទងនឹងព្រឹត្តិការណ៍ទាំង3នេះហោរ៉ាហូសេកត់ចំណាំយ៉ាងច្បាស់ក្នុងខខាងក្រោមនេះថាហូសេជំពូក3ខ4នេះពីព្រោះពួកកូនចៅអ៊ីស្រាអែលនៅឥតមានស្ដេចឬជាវាយឥតការថ្វាយយ៉ាញ់បូជាឬបង្គោលគោរពឥតអេផូតឬរូបព្រះជាយូអង្វែងនេះពីព្រោះពួកកូនចៅអ៊ីស្រាអែលនឹងនៅឥតមានស្ដេចឬជាវាយនៅក្នុងខ4នេះសូមលោកអ្នកធ្វើការកត់ចំណាំឲ្យបានច្បាស់ថាហោរ៉ាហូសេមិនបានផ្ដល់ពីកាលវេលាជាក់លាក់ណាមួយទាក់ទងនឹងគ្រាដែលសាសអ៊ីស្រាអែលរស់នៅឥតមានស្ដេចឬជាវាយគ្រប់គ្រងដល់គេខនេះមានលក្ខណៈខុសពីប្រក្រតីបាទនៅពេលព្រះជាម្ចាស់ទ្រង់មានបន្ទូលពីដំណើរសាសអ៊ីស្រាអែលទ្រង់តែងតែកំណត់ពេលវេលាឲ្យគេយ៉ាងទៀងទាត់នៅក្នុងព្រះបន្ទូលទាំងមូលសាសអ៊ីស្រាអែលត្រូវឃ្លាតចាកពីនគររបស់គេអស់រយៈពេល3ដងលើកទី1និងលើកទី2ព្រះជាម្ចាស់បញ្ជាក់យ៉ាងច្បាស់ពីថេរវេលាដែលគេត្រូវស្ថិតនៅក្រៅនគរឯថេរវេលាទី3ព្រះអង្គមិនបានកំណត់ឲ្យសាសអ៊ីស្រាអែលទេថេរវេលាទី1ព្រះជាម្ចាស់មានបន្ទូលទៅកាន់លោកអាប់រ៉ាហាំថាលោកហើយនឹងពូជពងរបស់លោកត្រូវរស់នៅក្នុងទឹកដីប្រទេសដទៃអស់រយៈពេល430ឆ្នាំដូច្នេះដោយសារព្រះបន្ទូលព្រះអង្គសម្ដែងយ៉ាងដូច្នោះសាសអ៊ីស្រាអែលត្រូវរស់នៅក្នុងប្រទេសអេស៊ីបអស់រយៈពេល430ឆ្នាំមែនលុះអស់រយៈពេល430ឆ្នាំកន្លងផុតទៅព្រះជាម្ចាស់ទ្រង់បាននាំអ៊ីស្រាអែលចេញពីប្រទេសអេស៊ីបឆ្ពោះមកកាន់នគររបស់គេវិញដូច្នេះបទទំនាយមួយនេះបានសម្រេចចេញជារូបរាងចប់សពគ្រប់អស់ហើយក្រោយមកទៀតព្រះជាម្ចាស់មានបន្ទូលតាមរយៈហោរ៉ាយេរេមៀថាគេត្រូវចាក់នគរអស់រយៈពេល70ឆ្នាំទៀតហេតុអ្វីបានជាសាសអ៊ីស្រាអែលត្រូវចាក់ចេញពីនគរយូដល់ម្លេះព្រះអង្គមានបន្ទូលទៅកាន់លោកយេរេមៀថាពីព្រោះអំពើបាបរបស់គេបានប្រព្រឹត្តនៅក្នុងនគរនៅក្នុងនគររបស់គេត្រូវឈប់ធ្វើស្រែចម្ការរៀងរាល់7ឆ្នាំប៉ុន្តែអររយៈពេលជាច្រើនឆ្នាំគេមិនបានផ្ដល់ឱកាសឲ្យដីឈប់សម្រាកទេដូច្នេះព្រះអង្គចាំបាច់ត្រូវយកគេចេញពីនគរដើម្បីឲ្យដីបានសម្រាកគ្រប់ឆ្នាំដែលព្រះអង្គម្ចាស់ទ្រង់បង្គាប់លុះ70ឆ្នាំកន្លងផុតទៅសាសអែលមានឯកសិទ្ធិអាចត្រឡប់មកនគររបស់ខ្លួនវិញបទទំនាយលើកទី2ក៏ត្រូវសម្រាកចេញជារូបរាងចប់សពគ្រប់ហើយដែរឥឡូវយើងឃើញមានបទទំនាយមួយទៀតដែលព្រះជាម្ចាស់បង្គាប់ឲ្យហោរ៉ាហូសេទាយនៅក្នុងខ4ថាមានគ្រាមួយទៀត
ដែលសាអ៊ីស្រាអែលត្រូវរស់នៅឥតមានស្ដេចឥតមានជាវាយគ្រប់គ្រងដល់គេគ្រានោះជាគ្រាដែលត្រូវគេរស់នៅក្រៅនគរជាលើកទី3តើគ្រានោះមានធរៈវេលាប៉ុន្មានយើងមិនអាចដឹងបានទេពីព្រោះក្នុងខនេះមិនបានសម្ដែងឲ្យយើងដឹងពីចំនួនឆ្នាំដែលសាអ៊ីស្រាអែលត្រូវរស់នៅក្រៅនគរដំណើរនេះតាក់ទងនឹងពេលដែលព្រះអម្ចាស់យេស៊ូវទ្រង់យាងត្រឡប់មកផែនដីវិញដើម្បីតាំងរាជរបស់ទ្រង់តាក់ទងនឹងដំណើរនេះមានគ្រីស្ទបរិស័ទខ្លះហ៊ានធ្វើការទស្សន៍ទាយថាព្រះអម្ចាស់យេស៊ូវគ្រីស្ទយាងត្រឡប់មកវិញនៅឆ្នាំ2000គេមិនដឹងថាគ្រីស្ទបរិស័ទទាំងនោះបានកំណត់ពីណាមកទេនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនដែលមានចែងពីដំណើរនោះឡើយឥឡូវឆ្នាំ2000កន្លងផុតទៅហើយមិនឃើញព្រះអម្ចាស់យេស៊ូវយាងមកព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្ដែងពិតជាត្រឹមត្រូវត្បិតពេលវេលាដែលព្រះអម្ចាស់យេស៊ូវទ្រង់យាងត្រឡប់មកផែនដីវិញជាពេលវេលាគ្មានអ្នកណាម្នាក់អាចដឹងបានក្រៅពីព្រះបិតាមួយព្រះអង្គប៉ុណ្ណោះអ្នកដែលហ៊ានធ្វើការទស្សន៍ទាយយ៉ាងប្រកបថាព្រះអម្ចាស់យាងមកឆ្នាំណាមួយនោះជាបុគ្គលដែលប្រព្រឹត្តហាក់ដូចជាខ្លួនមានតំណែងអ្វីដែលខ្លួនបានទទួលពីឋានសួគ៌ផ្ទាល់អ្នកទាំងនោះច្រើនបោកប្រាស់មតិសាធារណៈថាយើងសប្តាហ៍ថ្ងៃនេះកំពុងរស់នៅក្នុងគ្រាដែលព្រះអម្ចាស់យេស៊ូវយាងត្រឡប់មកវិញគ្រីស្ទបរិស័ទដែលមិនបានទទួលការបង្ហាត់បង្រៀនព្រះបន្ទូលបានមកចត់ច្បាស់ជាទទួលទ្រឹស្ដីនោះយ៉ាងរីករាយប៉ុន្តែចំពោះគ្រីស្ទបរិស័ទដែលស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ច្បាស់លាស់ប្រកាសជាគេមិនជឿដល់ទ្រឹស្ដីបែបនោះទេព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនដែលបង្រៀនពីពេលវេលាណាមួយដែលព្រះជាម្ចាស់ទ្រង់យាងត្រឡប់មកផែនដីវិញឡើយយើងមិនត្រូវមានមនោសញ្ចេតនាស្រើបស្រាលខុសពីព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្ដែងពីដំណើរព្រះអម្ចាស់យេស៊ូវទ្រង់យាងមកផែនដីហេតុអ្វីបានជាព្រះជាម្ចាស់មិនកំណត់ឲ្យយើងដឹងថាតើពេលណាព្រះអម្ចាស់ទ្រង់យាងត្រឡប់មកវិញពីព្រោះនៅចន្លោះវេលាឆ្នាំ70នៃគ្រិស្តសករាជមកទល់ពេលបច្ចុប្បន្នព្រះជាម្ចាស់ទ្រង់កំពុងធ្វើការត្រាស់ហៅដល់សាសន៍ដទៃជាច្រើនឲ្យទទួលជឿព្រះអង្គអ្នកទទួលជឿព្រះអង្គទាំងម៉ាណូកំពុងកសាងក្រុមជំនុំរបស់ព្រះអង្គនៅគ្រប់ច្រកលហកនៅទីចុងកាត់មាត់ញោកគ្រប់ទីក្រុងនានានៅលើផែនដីយើងនេះខ្ញុំមានការជឿយ៉ាងប្រកបថាសពថ្ងៃយើងកំពុងរស់នៅក្នុងគ្រាដែលព្រះជាម្ចាស់កំពុងតែហៅមនុស្សលោកឲ្យមកទទួលព្រះអង្គព្រមទាំងសាងក្រុមជំនុំរបស់ព្រះអង្គហើយដូច្នេះតើព្រះអម្ចាស់អាចយាងមកឆាប់ឆាប់មែនឬដំណើរនេះខ្ញុំមិនដឹងថាឆាប់ប៉ុន្មានទេព្រះម្ចាស់យេស៊ូវទ្រង់មានបន្ទូលថាព្រះអង្គនឹងយាងមកឆាប់ឆាប់អស់រយៈពេលជាង2000ឆ្នាំកន្លងទៅហើយគម្ពីរវិវរណៈជំពូក3ខ11និងជំពូក22ខ7ចែងថាមើលអញមកជាឆាប់ចូលកាន់ខ្ជាប់តាមសេចក្តីដែលឯងមានហើយចុះដើម្បីកុំឲ្យអ្នកណាយកមកុដរបស់ឯងបានឡើយមើលអញមកជាឆាប់មានពោហើយអ្នកណាដែលកាន់តាមសេចក្តីទំនាយក្នុងគម្ពីរនេះបើគិតចាប់មកទល់នឹងពេលនេះតាំងពីព្រះអម្ចាស់ព្រះយេស៊ូវមានបន្ទូលមកយើងមានធរៈវេលាជាង2000ឆ្នាំកន្លងទៅហើយខ្ញុំផ្ទាល់មិនហ៊ានថាព្រះអម្ចាស់យេស៊ូវយាងមកថ្ងៃនេះថ្ងៃស្អែកសតវត្សនេះឬសហស្សវត្សនេះខ្ញុំមិនហ៊ាននិយាយទាល់តែសោះហេតុអ្វីបានជាខ្ញុំមិនហ៊ានធ្វើការអះអាងពីព្រោះខ្ញុំមិនដឹងសោះតែម្ដងពីដំណើរនេះប៉ុន្តែបើតាមតម្រុយនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ទ្រង់បើកសម្ដែងឲ្យយើងដឹងពីវេលាដែលព្រះអម្ចាស់យេស៊ូវគ្រីស្ទទ្រង់យាងមកលើកក្រុមជំនុំរបស់ព្រះអង្គប្រហែលជាអាចកើតមានឡើងក្នុងពេលណាមួយជាប្រកបត្រង់ពេលណាមួយឲ្យច្បាស់លាស់នោះខ្ញុំមិនអាចដឹងបានទេព្រះជាម្ចាស់ពិតជាយាងមកដើម្បីលើកក្រុមជំនុំរបស់ព្រះអង្គចេញពីផែនដីនេះទៅនៅជាមួយព្រះអង្គមែនមូលហេតុមួយទៀតដែលហារ៉ាហូសេមិនបានឲ្យដឹងថាពេលវេលាណាមួយដែលសាសអ៊ីស្រាអែលត្រូវនៅក្រៅនគររបស់ខ្លួនពីព្រោះនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ក្រុមជំនុំរបស់ព្រះអង្គគ្មាននាមក៏គ្មានថ្ងៃខែដែរ
យើងដែលជាអ្នកជឿដល់ព្រះអម្ចាស់យេស៊ូវយើងស្ថិតនៅក្នុងមហាគ្រួសាររបស់ព្រះជាម្ចាស់ដែលទ្រង់បម្រុងទុកសម្រាប់ទៅនៅឋានសួគ៌ក្រុមជំនុំទូទៅរបស់ព្រះអង្គគ្មាននាមគ្មានឈ្មោះទេប៉ុន្តែទោះជាយ៉ាងនោះក៏ដោយអ្នកជឿដល់ព្រះអម្ចាស់យេស៊ូវនាំគ្នាប្រព្រឹត្តផ្ទុយពីគំនិតដើមរបស់ព្រះជាម្ចាស់តាក់ទងនឹងដំណើរឈ្មោះនាមក្រុមជំនុំយើងតែងហៅខ្លួនយើងថាជាក្រុមជំនុំបាទីសក្រុមជំនុំ Presbyterian ក្រុមជំនុំ Methodist ក្រុមជំនុំ Christian ក្រុមជំនុំគ្រីស្ទបរិស័ទឬក្រុមជំនុំគ្រីស្ទបរិស័ទឯករាជ្យជាដើមសូមលោកអ្នកមេត្តាកុំយកឈ្មោះនាមនោះមកធ្វើជាធំធ្វើឲ្យមានការបែកបាក់សាមគ្គីគ្នានៅក្នុងក្រុមជំនុំឲ្យសោះព្រះជាម្ចាស់ទ្រង់បង្កើតក្រុមជំនុំមកគ្មានឈ្មោះក៏គ្មាននាមណាដែលព្រះជាម្ចាស់ទ្រង់ដាក់តម្រូវឲ្យដែរនៅក្នុងភាសាក្រិកពាក្យថាក្រុមជំនុំគេហៅថា Ecclesia ប្រែថាសង្គមដែលព្រះជាម្ចាស់ទ្រង់ត្រាស់ហៅចេញពីផែនដីព្រះជាម្ចាស់ត្រាស់ហៅមនុស្សមួយពួកចេញពីផែនដីដែលហៅថាជាក្រុមជំនុំឬហៅថាជាភរិយាថ្មោងថ្មីរបស់ទ្រង់នៅក្នុងគម្ពីរម៉ាថាយជំពូក13ខ45ដល់ខ46ព្រះជាម្ចាស់ទ្រង់មានបន្ទូលបង្រៀនពីពាក្យប្រៀបថាក្រុមជំនុំរបស់ព្រះអង្គប្រៀបដូចជាកំណប់ឈ្មួញដែលមកទិញកំណប់នោះគឺព្រះម្ចាស់យេស៊ូវគ្រីស្ទព្រះអង្គទិញកំណប់គឺជាក្រុមជំនុំរបស់ព្រះអង្គដោយព្រះលោហិតរបស់ទ្រង់ដូច្នេះក្រុមជំនុំរបស់ទ្រង់អាចមានឈ្មោះបើតាមគំនិតរបស់ខ្ញុំគិតគឺជាក្រុមជំនុំកំណប់ខ្ញុំគ្រាន់តែធ្វើការសន្និដ្ឋានតាមការយល់ដឹងរបស់ខ្ញុំទេតាមពិតក្រុមជំនុំរបស់ព្រះជាម្ចាស់គ្មាននាមគ្មានឈ្មោះណាឡើយក្រុមជំនុំរបស់ព្រះជាម្ចាស់មិនមែនគ្រាន់តែគ្មានឈ្មោះប៉ុណ្ណោះទេគឺថែមទាំងគ្មានថ្ងៃកំណត់ថែមទៀតផងបើលោកអ្នកបានជួបនឹងលោកស៊ីម៉ូនពេត្រុសមួយម៉ោងមុនព្រះវិញ្ញាណបរិសុទ្ធព្រះអង្គយាងមកសន្ធិដ្ឋនៅលើលោកនៅថ្ងៃទី50លោកអ្នកអាចតម្ដឹងសួរលោកពេត្រុសថាតើលោកពេត្រុសដឹងថាមានការអ្វីកើតឡើងក្នុងរយៈពេលប៉ុន្មានម៉ោងខាងមុខនេះដែរឬទេលោកពេត្រុសច្បាស់ជាឆ្លើយថាទេខ្ញុំមិនដឹងថាមានការអ្វីកើតឡើងទេក្រុមជំនុំរបស់ព្រះជាម្ចាស់ចាប់ផ្ដើមកំណើតឡើងនៅថ្ងៃបុណ្យទី50ចំណែកលោកពេត្រុសលោកមិនបានជ្រាបពីដំណើរនេះដូច្នេះយើងក៏មិនត្រូវដាក់កំណត់ថាព្រះជាម្ចាស់ទ្រង់យាងត្រឡប់មកលើក្រុមជំនុំរបស់ព្រះអង្គពីផែនដីទៅនៅជាមួយព្រះអង្គនៅថ្ងៃណាដែរគ្រាមហាសោមនស្សជាគ្រាដែលព្រះអម្ចាស់យេស៊ូវទ្រង់យាងមកលើក្រុមជំនុំរបស់ព្រះអង្គទៅនៅឋានសួគ៌ពិតជាមានឡើងចំណែកឯពេលវេលាពិតប្រាកដយើងមិនដឹងថាពេលណាទេដូច្នេះហើយបានជាលោកហូសេបញ្ជាក់យ៉ាងច្បាស់នៅក្នុងខ4នេះថានេះពីព្រោះពួកកូនចៅអ៊ីស្រាអែលនឹងនៅឥតមានស្ដេចឬចៅហើយឃ្លានេះមានន័យថាសាសន៍អ៊ីស្រាអែលត្រូវគ្មាននគរស្ថិតនៅអរិយពេលដ៏យូរលង់ឯពេលវេលាយូរលង់ចំនួនប្រមាណនោះព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនបានបើកសម្ដែងឲ្យយើងដឹងតតែសោះមួយវិញទៀតយើងត្រូវពិចារណាឃ្លាមួយដែលចែងថានេះពីព្រោះពួកកូនចៅអ៊ីស្រាអែលនឹងនៅឥតមានស្ដេចឬចៅហើយបច្ចុប្បន្នសាសន៍អ៊ីស្រាអែលខ្លះហ៊ានប្រកាសខ្លួនថាខ្លួនស្ថិតនៅក្នុងត្រកូលណាមួយតាមពិតមកទល់ពេលសប្ដាហ៍ថ្ងៃគ្មានសាសន៍អ៊ីស្រាអែលណាម្នាក់ហ៊ានប្រកាសថាខ្លួនស្ថិតនៅក្នុងត្រកូលណាមួយទេលើសពីនោះទៅទៀតអ្នកដែលមានសិទ្ធិអាចប្រកាសថាលោកមានត្រកូលជាជំនួសវងរបស់ព្រះបាទដាវីតគឺមានតែព្រះមួយអង្គគត់ដែលទ្រង់កំពុងគង់នៅទីខាងស្ដាំនៃបល្ល័ង្កព្រះវរបិតានាមរបស់ព្រះអង្គគឺជាព្រះអម្ចាស់យេស៊ូវគ្រីស្ទជាស្ដេចអស់លើទាំងស្ដេចជាព្រះអស់លើទាំងព្រះកន្លងមកសាសន៍អ៊ីស្រាអែលបដិសេធមិនព្រមទទួលស្គាល់ព្រះអង្គនោះទេដូច្នេះហើយបានជាសាសន៍អ៊ីស្រាអែលរស់នៅគ្មានស្ដេចសាសន៍នេះមិនគ្រាន់តែរស់នៅគ្មានស្ដេចប៉ុណ្ណោះទេគេរស់នៅដោយគ្មានជាវាយថែមទៀតផងសព្វថ្ងៃគ្មានស្ដេចណាសោយរាជនៅប្រទេសអ៊ីស្រាអែល
បើព្រះជាម្ចាស់មិនមែនជាព្រះមេស៊ីឬព្រះអង្គសង្គ្រោះរបស់សាសន៍អ៊ីស្រាអែលសាសន៍នេះគ្មានចៅហ្វាយណាមកគ្រប់គ្រងគេតលតែសោះឥតការថ្វាយយ៉ាញ់បូជាគម្ពីរលូកាជំពូក21ខ24ចែងពីដំណើរនេះថាគេនឹងដួលនៅក្រោមមុខដាវហើយនឹងត្រូវដឹកនាំទៅជាឆ្លើយដល់អស់ទាំងនគរក្រុងយេរូសាឡិមនឹងត្រូវសះដតេជន់ឈ្លីដរាបដល់គ្រារបស់សះដតេបានសម្រេចអ្នកខ្លះយល់ថាបច្ចុប្បន្ននេះជាវេលាដែលសះដតេលែងគ្រប់គ្រងសះអ៊ីស្រាអែលហើយពីព្រោះសះអ៊ីស្រាអែលមានទីក្រុងយេរូសាឡិមជារាជធានីរបស់ខ្លួនតាមពិតទីក្រុងយេរូសាឡិមមិនមែនជាកម្មសិទ្ធិដាច់មុខរបស់សះអ៊ីស្រាអែលតែឯងទេសពថ្ងៃនេះទីក្រុងយេរូសាឡិមស្ថិតនៅយ៉ាងណែនក្នុងកណ្ដាប់ដៃនៃពួកមូស្លីមបច្ចុប្បន្នមានវិហារកាតូលិករុស្ស៊ីមានវិហារកាតូលិកក្រិកមានវិហារអាមេនៀននិងវិហាររ៉ូម៉ាំងកាតូលិកសង់នៅទីនោះនៅឡើយក្រុមជំនុំនិងសាសនាជាច្រើននាំគ្នាសាងសង់ទីប្រជុំរបស់ខ្លួននៅទីក្រុងយេរូសាឡិមចាស់សាសអ៊ីស្រាអែលមិនបានទទួលកន្លែងដែលគេរាប់ថាជាទីបរិសុទ្ធសម្រាប់គេឡើយគេមិនអាចចូលទៅប៉ះទីនោះបានទាល់តែសោះអ្នកទេសចរមួយរូបបានចំអន់ដល់អ្នកនាំក្បួនទេសចរថាហេតុអ្វីបានជាលោកជាសាសយូដាមិនព្រមប្រកាសយកទីក្រុងយេរូសាឡិមថាជារាជធានីដាច់មុខរបស់លោកទៅលោកឆ្លើយមកវិញថាតើចង់ឲ្យយើងបង្កសង្គ្រាមលោកលើកទី3ឬបើប្រសិនណាជាសាសអ៊ីស្រាអែលហ៊ានដណ្ដើមចូលទៅជន់ទីបរិសុទ្ធសង្គ្រាមលោកលើកទី3ច្បាស់ជាផ្ទុះប្រកបមែនសាសអ៊ីស្រាអែលសពថ្ងៃអាចចូលបានត្រឹមជញ្ជាំងធំមួយខណ្ឌទីបរិសុទ្ធហៅថាជញ្ជាំងបោកខ្លួនសប្តាហ៍នេះគេអាចចូលទៅទីបរិសុទ្ធបានត្រឹមជញ្ជាំងនោះសាសអ៊ីស្រាអែលមិនអាចថ្វាយយ៉ាញ់បូជាអ្វីថ្មីទៀតបានទេក្រៅពីយ៉ាញ់បូជាតែម្ដងសម្រាប់គឺថ្វាយព្រះអម្ចាស់យេស៊ូវជាកូនជាមនៃព្រះព្រះអង្គសុគតជំនួសមនុស្សមានបាបនៅខាងក្រៅទីក្រុងជាង 2,000 ឆ្នាំកន្លងទៅហើយ3ថ្ងៃក្រោយមកព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញហើយសប្តាហ៍នេះព្រះអង្គគង់នៅទីខាងស្ដាំនៃព្រះវរបិតាអៃដរឋានសួគ៌ឬបង្គោលគោរពឥតអេផូតឬរូបព្រះជាយូអង្វែងព្រះជាម្ចាស់មិនដែលបង្គាប់ឲ្យសាសន៍អ៊ីស្រាអែលមានបង្គោលគោរពមានរូបព្រះណាទេគម្ពីរនិខមណាំងជំពូក20ខ4ព្រះអង្គបង្គាប់ថាកុំឲ្យឆ្លាក់ធ្វើរូបណាសម្រាប់ឯងឲ្យសោះក៏កុំឲ្យធ្វើរូបណាឲ្យដូចជាអ្វីនៅឋានសួគ៌ខាងលើឬនៅផែនដីខាងក្រោមឬនៅក្នុងទឹកដែលទាបជាងដីផងព្រះអង្គប្រទានឲ្យសាសន៍អ៊ីស្រាអែលមានអេផូតគឺអាវសម្រាប់សង់ពាក់ពេលបំពេញកាតព្វកិច្ចរបស់លោកបច្ចុប្បន្នសាសន៍អ៊ីស្រាអែលបែរជានាំគ្នាថ្វាយបង្គំអេផូតនោះទៅវិញព្រះជាម្ចាស់បង្គាប់ឲ្យសាសន៍អ៊ីស្រាអែលមានព្រះតែមួយអង្គគត់ដូច្នេះសម្បីសពថ្ងៃសាសន៍អ៊ីស្រាអែលមិនបានបែរទៅរកព្រះជាម្ចាស់ក៏ដោយគេកំរថ្វាយបង្គំព្រះណាផ្សេងទៀតណាស់ហូសេជំពូក3ខ5ក្រោយនោះពួកកូនចៅអ៊ីស្រាអែលនឹងវិលមកវិញហើយនឹងស្វែងរកព្រះយេហូវ៉ាជាព្រះនៃគេនិងដាវីតជាស្ដេចរបស់គេនៅជាន់ក្រោយបងអស់គេនឹងមកពឹងជ្រកនឹងព្រះយេហូវ៉ាហើយនឹងសេចក្តីសប្បុរសនៃទ្រង់ដោយញាប់ញ័រក្រោយនោះពួកកូនចៅអ៊ីស្រាអែលនឹងវិលមកវិញពាក្យថាក្រោយនោះមិនមែនមានន័យថាឆ្នាំ2000ទេក្រោយនោះគឺជាគ្រាដែលព្រះអម្ចាស់ទ្រង់យាងត្រឡប់មកផែនដីវិញតាមគម្រោងផែនការរបស់ទ្រង់នៅពេលសាសន៍អ៊ីស្រាអែលត្រឡប់មកនគររបស់ខ្លួនវិញតាមពេលវេលាកំណត់របស់ព្រះអង្គសាសន៍អ៊ីស្រាអែលនឹងមកពឹងជ្រកដល់ព្រះយេហូវ៉ាហើយក៏ត្រូវការសេចក្តីសប្បុរសនៃទ្រង់ដោយញាប់ញ័របច្ចុប្បន្នសាសន៍អ៊ីស្រាអែលបានត្រឡប់មកនគររបស់ខ្លួនវិញមែន
ប៉ុន្តែគេមិនបានស្វែងរកពភៈព្រះជាម្ចាស់ដោយព្រះបន្ទូលបានសម្ដែងទេបើតាមបទទំនាយនៅក្នុងខ4និងខ5សាសអ៊ីស្រាអែលត្រូវចាកចេញពីនគររបស់ខ្លួនម្ដងទៀតទើបអាចត្រឡប់មកវិញបានដោយមានចិត្តចង់ពឹងជ្រកនឹងព្រះយេហូវ៉ាហើយនឹងសេចក្តីសប្បុរសនៃទ្រង់ដោយញាប់ញ័រការសន្និដ្ឋាននេះយ៉ាងហោចបំផុតមានអ្នកប្រាជ្ញគម្ពីរ2រូបបានរកឃើញសេចក្តីពិតនោះបច្ចុប្បន្នមានភស្តុតាងយ៉ាងគ្រប់គ្រាន់បញ្ជាក់ថាសាសអ៊ីស្រាអែលមិនបានស្វែងរកព្រះភ័ក្ត្រព្រះជាម្ចាស់បន្ទាប់ពីគេបានទទួលឯករាជ្យ20ឆ្នាំពោលគឺនៅឆ្នាំ1970គេបានធ្វើបុណ្យឯករាជ្យមួយយ៉ាងធំនៅទីក្រុងយេរូសាឡឹមនៅពេលបុណ្យឯករាជ្យគម្រប់ខួបឆ្នាំទី20គេបានសរសេរបាវចនាធំធំថាវិទ្យាសាស្ត្រជួយឲ្យប្រទេសអ៊ីស្រាអែលបានសុខសាន្តព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្ដែងថាព្រះមេស៊ីឬព្រះអង្គសង្គ្រោះផ្ដល់សេចក្តីសុខសាន្តដល់ប្រទេសអ៊ីស្រាអែលប៉ុន្តែសាសអ៊ីស្រាអែលពឹងពាក់លើវិទ្យាសាស្ត្រនិងសេដ្ឋកិច្ចវិញដោយគេជឿថាវិស័យទាំងពីរនេះអាចផ្ដល់សេចក្តីសុខសាន្តដល់គេសព្វថ្ងៃមានក្រុមហ៊ុនធំៗណាស់ដូចជាក្រុមហ៊ុនមហាសេដ្ឋី Rockefeller មហាសេដ្ឋី Ford ជាអ្នកដែលដាក់ទុនរកស៊ីខ្លាំងជាងគេនៅក្នុងប្រទេសអ៊ីស្រាអែលដូច្នេះហើយបានជាសាសអ៊ីស្រាអែលបច្ចុប្បន្នយល់ថាសេដ្ឋកិច្ចនិងវិទ្យាសាស្ត្រជាអ្នកផ្ដល់ឲ្យប្រទេសគេទទួលបានសេចក្តីសុខសាន្តការប្រកាសបែបនេះគឺជាការបដិសេធជាសាធារណៈមិនទទួលស្គាល់ព្រះជាម្ចាស់ទាំងស្រុងដូច្នេះបានជាហោរ៉ាហូសេបានហៅសាអ៊ីស្រាអែលថាជាស្រីសំផឹងខាងពលឹងវិញ្ញាណមានភស្តុតាងមួយទៀតដែលបញ្ជាក់ថាសាអ៊ីស្រាអែលសព្វថ្ងៃមិនសូវបែរមករកព្រះជាម្ចាស់នៅក្នុងប្រទេសអ៊ីស្រាអែលសព្វថ្ងៃមានបេសកជនមួយរូបដែលលោកមានប្រាជ្ញាឆ្លាតវាងវៃចេះនិយាយច្រើនភាសាលោកកំពុងធ្វើការផ្សាយដំណឹងល្អនៅក្នុងប្រទេសអ៊ីស្រាអែលមានគេសួរថាតើសប្តាហ៍នេះគ្រីបោសាទសាអ៊ីស្រាអែលមានចំនួនតិចឬច្រើនលោកឆ្លើយថាបើតាមការសង្កេតផ្ទាល់របស់លោកក្នុងចំណោមសាអ៊ីស្រាអែលរស់នៅក្នុងទីក្រុងយេរូសាឡិមមានប្រហែលជា3000អ្នកប៉ុណ្ណោះដែលទទួលជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទចម្លើយរបស់លោកហាក់ដូចជាមិនត្រឹមត្រូវពីព្រោះនៅក្នុងទីក្រុងយេរូសាឡិមមានគ្រីស្ទបរិស័ទច្រើនណាស់តាមពិតគ្រីស្ទបរិស័ទទាំងនោះមានជនជាតិអារ៉ាប់ច្រើនជាងជនជាតិយូដាការនាំមនុស្សឲ្យជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទនៅក្នុងប្រទេសអ៊ីស្រាអែលជាការលំបាកបំផុតយល់ទៅលើមូលហេតុនិងហេតុការណ៍ដែលបានបញ្យល់ខាងលើសាសអ៊ីស្រាអែលសពថ្ងៃដែលត្រឡប់មកនៅក្នុងនគររបស់ខ្លួនវិញមិនមែនជាការសម្ដែងបទទំនាយនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេដូច្នេះបានជាយើងមិនត្រូវដកយកខកម្ពីនេះមួយនោះមួយមកផ្គុំដើម្បីធ្វើការបកស្រាយព្រះបន្ទូលឲ្យបានត្រឹមត្រូវនោះឡើយយើងត្រូវសិក្សាព្រះបន្ទូលព្រះអង្គតាមវគ្គតាមស្នើទើបមានការបកស្រាយព្រះបន្ទូលព្រះអង្គត្រឹមត្រូវហើយត្រូវតាមគណិតដើមរបស់ព្រះជាម្ចាស់បើនិយាយពីបទទំនាយតកតងនឹងព្រះអម្ចាស់យេស៊ូវទ្រង់យាងត្រឡប់មកវិញដើម្បីតាំងរាជទ្រង់កាលនោះរឹតតែពិបាកទៅទៀតអ្នកបកស្រាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្លះបកស្រាយតាមគណិតគិតឃើញនៅក្នុងការបកស្រាយគឺយល់ថាទីក្រុងយេរូសាឡិមសព្វថ្ងៃត្រូវនាំថ្មពីសហរដ្ឋអាមេរិកទៅសង់តាមពិតប្រទេសអ៊ីស្រាអែលត្រូវលក់ថ្មចេញវិញទើបត្រឹមត្រូវដូច្នេះការបកស្រាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ថាទីក្រុងយេរូសាឡិមត្រូវនាំថ្មចូលពីប្រទេសដទៃដើម្បីសង់ទីក្រុងយេរូសាឡិមជាការបកស្រាយមិនត្រឹមត្រូវទេនៅជាន់ក្រោយបងអស់គេនឹងពឹងជ្រកនឹងព្រះយេហូវ៉ាហើយនឹងសេចក្តីសប្បុរសនៃទ្រង់ដោយញាប់ញ័រនៅគ្រាជាន់ក្រោយបងអស់គឺនិយាយពីគ្រាជាន់ក្រោយបងអស់នៃសាសន៍អ៊ីស្រាអែលពោលគឺនៅពេលចាប់ផ្ដើមចូលទៅគ្រាមហាទុក្ខរហូតដល់គ្រាព្រះអម្ចាស់យេស៊ូវយាងមកតាំងរាជទ្រង់នៅលើផែនដីចំនួន1000ឆ្នាំ។